នៅវិទ្យាល័យពោធិ៍សាត់នាព្រឹកថ្ងៃទី15ខែមិថុនាឆ្នាំ2024វិទ្យាស្ថានពហុបច្ចេកទេសខេត្តពោធិ៍សាត់បានប្រារព្ធទិវាជាតិអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈលើកទី7ឆ្នាំ2024ក្រោមប្រធានបទ TVET រៀនឲ្យចប់ឲ្យចេះឲ្យមានការងារក្រោមអធិបតីភាពអាយដាមខុយរីដាអភិបាលនៃគណៈអភិបាលខេត្តនិងជាប្រធានគណៈកម្មាធិការបណ្ដុះបណ្ដាលខេត្តពោធិ៍សាត់បន្ទាប់ពីការបង្ហាញបបិសោតការងាររបស់ក្រុមនិស្សិតនិងលោកគ្រូសោមប៊ុនថនដែលបានសិក្សានិងមានកូនបានសិក្សានៅវិទ្យាស្ថានពហុបច្ចេកទេសខេត្តពោធិ៍សាត់ទទួលបានជោគជ័យរួចមកលោកង៉ែតានាយកវិទ្យាស្ថានពហុបច្ចេកទេសខេត្តបានរាយការណ៍ជូនថាវិទ្យាស្ថានពហុបច្ចេកទេសខេត្តពោធិ៍សាត់ស្ថិតក្រោមអាវ៉ាត់ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈមានតួនាទីកសាងធនធានមនុស្សផ្នែកបច្ចេកទេសនិងវិជ្ជាជីវៈដើម្បីផ្គត់ផ្គង់កម្លាំងពលកម្មតាមតម្រូវការទីផ្សារការងារទាំងក្នុងនិងក្រៅតំបន់ជាគ្រឹះស្ថានអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈ TVET របស់រដ្ឋតែមួយគត់ក្នុងខេត្តពោធិ៍សាត់ដោយសហប្រតិបត្តិការជាមួយវិស័យឯកជនទទួលសិស្សនិស្សិតចុះកម្មសិក្សាទស្សនកិច្ចសិក្សានិងទទួលបម្រើការងារក្នុងរោងចក្រសហគ្រាសនិងយានដ្ឋានផងដែរគិតមកដល់បច្ចុប្បន្ននេះវិទ្យាស្ថានបានធ្វើការបណ្ដុះបណ្ដាលធនធានមនុស្សផ្នែកជំនាញបច្ចេកទេសនិងវិជ្ជាជីវៈបានជាង10,000នាក់ក្នុងនោះមានជំនាញសេវាកម្មនិងកសិកម្មសិស្សនិស្សិតដែលបញ្ចប់ការសិក្សានៅវិទ្យាស្ថានភាគច្រើនមានការងារធ្វើ70-80%ជាក់ស្ដែងក្នុងឆ្នាំ2023-2024នេះមានសិស្សនិស្សិតកំពុងសិក្សាសរុបចំនួន1155នាក់ស្រី460នាក់កម្រិតសញ្ញាបត្របរិញ្ញាឆ្នាំទី2ទី3ទី4សរុបចំនួន143នាក់ស្រី62នាក់កម្រិតសញ្ញាបត្រជាន់ខ្ពស់បច្ចេកទេសឬសញ្ញាបត្ររងឆ្នាំទី1និងឆ្នាំទី2សរុបចំនួន252នាក់ស្រី108នាក់សម្រាប់វគ្គ1,500,000នាក់កម្រិតសញ្ញាបត្របច្ចេកទេសនិងវិជ្ជាជីវៈ C1 សរុបចំនួន760នាក់ស្រី290នាក់ក្នុងនោះមានបានសមត្ថភាពចំនួន377នាក់បន្ទាប់ពីលោកកុលប៊ុនធឿនប្រធានមន្ទីរការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈអានសាលិខិតរបស់សម្ដេចបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីរួចមកអាយដាមខុយរីដាអភិបាលនៃគណៈអភិបាលខេត្តនិងជាប្រធានគណៈកម្មាធិការបណ្ដុះបណ្ដាលវិជ្ជាជីវៈខេត្តបានអំពាវនាវដល់សិស្សានុសិស្សដែលពុំមានលទ្ធភាពទៅរៀនបន្តនៅថ្នាក់ឧត្តមសិក្សាគ្មានការងារធ្វើឬបោះបង់ការសិក្សាដែលគ្មានគោលដៅជីវិតច្បាស់លាស់សូមមករៀនចាប់យកជំនាញបច្ចេកទេសណាមួយឲ្យបានពិតប្រាកដនៅវិទ្យាស្ថានពហុបច្ចេកទេសខេត្តពោធិ៍សាត់ដើម្បីអនាគតរបស់ខ្លួនជំនាញបច្ចេកទេសមានច្រើនជំនាញណាស់ដូចជាផ្នែកសំណង់ស៊ីវិលផ្នែកអគ្គិសនីផ្នែកអេឡិចត្រូនិកនិងផ្នែកកសិកម្មជាដើមដែលសុទ្ធតែមានឱកាសច្រើនក្នុងទីផ្សារការងាររៀនក្នុងរយៈពេលខ្លីមានកន្លែងស្នាក់នៅហើយបើកូនចៅប្រជាពលរដ្ឋមានបានក្រីក្ររាជរដ្ឋាភិបាលនឹងជួយឧបត្ថម្ភថវិកាក្នុងមួយខែ280,000រៀលទៀតផងមិនតែប៉ុណ្ណោះពេលរៀនចប់ឆាប់រកការងារបានធ្វើមិនចំណាយថវិកាច្រើននឹងពេលវេលាយូរដូចនៅមហាវិទ្យាល័យនោះទេបន្ទាប់មកគណៈអធិបតីនិងភ្ញៀវចូលរួមទាំងអស់បានអញ្ជើញទស្សនាការតាំងពិព័រណ៍របស់វិទ្យាស្ថានពហុបច្ចេកទេសខេត្តនឹងបានទៅពិនិត្យមើលអគារមរតកដេជោឌីជីថលនៅក្នុងវិទ្យាស្ថានពហុបច្ចេកទេសខេត្តដែលកំពុងសាងសង់សប្តាហ៍នេះអគារនេះជាអំណោយរបស់រដ្ឋាភិបាលមានកម្ពស់5ជាន់ស្មើនឹង76បន្ទប់ចាប់ផ្ដើមសាងសង់នៅចុងឆ្នាំ2023ដែលមកដល់ពេលនេះសម្រេចបានប្រមាណ 70% ហើយគ្រោងនឹងបញ្ចប់នៅចុងឆ្នាំ2024នេះដោយចំណាយថវិកាប្រមាណ10លានដុល្លារសហរដ្ឋអាមេរិកផងដែរI'm sorry.
Thank you so much.